ហើយអើយឆ្លាមបានតែពីរយប់ទេរៀបចំសម្អាតប៉ូលីហើយដល់គូហ្មងបាទបងគាត់ថាយកជីកគ្រាន់ទៅសុកទៅគ្រាន់ទៅអីស្រួលហ៎បាទនិយាយពីម៉ាស៊ីនអែមប្រអប់លេខអែមម៉ាស៊ីនជាក់ជាក់ឯកសារគ្រប់មកអែមហ្មងបងប្អូនអើយបាទឥឡូវដល់គូហើយបាទចែកឲ្យបងប្រុសនៅតែយើងថ្មគោលទៅទេបាទអ្នកនៅចំចៅដែរបាទហេងហេងហ្មងបាទទៅហើយបាទចេញតាណាទៅ បាទដើរមើលមកជុំចរចាតម្លៃតែម្ដងបាទដែលគាត់ថាតម្លៃធូរហើយសមរម្យបាទប៉ុណ្ណេះល្មមជីហើយបងប្អូនបាទល្មមជីល្មមប្រើបាទបាទនេះគឺបងប្រុសរៀបចំចេញដំណើរទៅបាទស្អាតណាស់បងប្អូនអើយបាទរៀបចំបាទសម្អាតខ្លួនហើយគឺដល់គូហ្មងបាទបងប្រុសគាត់ថាជីងជីគ្រាន់ទៅស្រុកគ្រាន់ទៅណាមកណាគឺសុវត្ថិភាពបាទយប់ប្រលប់ខែកគឺសុវត្ថិភាពតាមផ្លូវបាទនេះបងប្រុសចេញដំណើរទៅ ព្រឹកមិញទៅ2គ្រឿងហើយបាទថ្ងៃនេះទៅមួយគ្រឿងទៀតបាទឆ្លាមបាទចេញ3គ្រឿងបាទឆ្លាមថ្ងៃនេះបាទចឹងសម្រាប់បងប្អូនអំពូមីងត្រូវការអាចមកមើលបានបាទមើលដល់ឃ្លាំងផ្ទាល់មើលដល់ក្រាបផ្ទាល់មកបាទតម្លៃធូរធូរសមរម្យមែនតើបងប្អូនអើយបាទហើយប្រភេទឡានដូចបងប្អូនឃើញចឹងរៀបចំស្អាតតុបតែងស្អាតបាទស្អាតណាស់បងប្អូនអើយបាទស្អាតមែនតើបាទទឹកថ្នាំសាច់ដែកបងប្អូនហើយម៉ាស៊ីនត្រជាក់វិញបងប្អូនណាត្រជាក់ខ្លាំងត្រជាក់ល្ងាបងប្អូនម៉ាស៊ីនត្រជាក់បាទបាទទៅហើយបាទបងប្រុសអ្នកនៅបាទថ្មគោលយើង បាទចំចៅទៀតបាទជូនពរបងយកទៅប្រើសុខសប្បាយហេងហេងបាទនៅមានច្រើនទៀតបងប្អូនណានៅមានច្រើនទៀតបងប្អូនអាចមកមើលបាននេះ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 រៀបចំឲ្យស្អាតហើយបងប្អូនអើយរៀបចំស្អាតហើយបាទតម្លៃធូធូតម្លៃតុនតុនបងប្អូនទិញហើយយកទៅជីកទិញហើយយកទៅប្រើតែម្ដងបងប្អូនណាអត់ពិបាកទៅរៀបចំអត់ពិបាកទៅតុបតែងថែមថយទេបាទហើយនៅមានច្រើនទៀតបងប្អូនណាឃើញទេបងប្អូននៅក្នុងឃ្លាំងក្នុងក្រាស់បាទរៀបចំឲ្យស្អាតស្អាតតម្លៃធូធូបងប្អូនទិញយកទៅជីកទិញយកទៅប្រើតែម្ដងបងប្អូនណាបាទអត់ពិបាកទៅរៀបចំអត់ពិបាកទៅតុបតែងថែមថយទេបងប្អូនហើយដូចខ្ញុំបញ្ជាក់ចឹងបងប្អូន ចង់បានឡានបងប្អូនណាឡើងមកមើលដល់ឃ្លាំងមកមកមើលដល់ក្រាស់មកបងប្អូនបាទជីសាបាក់សាធ្វើតេតតថ្លៃបាទតាត្រូវថ្លៃលក់ឲ្យបងប្អូនសម្រាប់ឃ្លាំងអត់ទុកទេណាបងប្អូនចំណេញតែ20ម៉ឺន30ម៉ឺនលក់តែម្ដងបងប្អូនអត់ទុកទេបាទអញ្ចឹងបងប្អូនចង់បានឡានស្អាតស្អាតឡានល្អល្អឡានមានការរៀបចំតបតែងហើយបងប្អូនកុំភ្លេចមកឃ្លាំងយើងខ្ញុំបាទធានាឡានស្អាតស្អាតឯកសារគ្រប់បងប្អូនណាហើយកុំភ្លេចជួយចុចសញ្ញាមេដៃមួយនិងចុចសញ្ញាព្រួញបាទ share មួយណាបាទ share មួយ share មួយបាទ។